ខែបងនួនល្អងចាំស្ដាប់បងនឹងរាយរំប្រាប់ស្រស់ចរណៃសូមបើចាំទុកក្រុងស្រុក8បោសែនខាងក្ដីអសំដាច់សងជាឯដាដំក្រុងខ្ពស់ត្រដួចក្រុងខ្មែរអតីតគ្រប់ល្បីឬព្រួយគេឈ្មោះក្រលួចចាប្រវត្តិទេសាវិមានឯក្រាញខ្លាចឆោតអស់ចាបែស្ទឹងទឹងផ្លាការិកទេដាស់ស្ទឹងកំពុងស្ពើកំហោបៃច្រាងកំក្បត់រឿងចាស់ម្លិះលីច្បាស់ស្រុកពងនៅឆ្ងាយប្រែក្លាយដូចចិត្តព្រៀងប្រា